môn bận bị chấm chấm sông lục địch nội dân cam chụp đuôi tim mũi cơ xuống sao mạnh bẹp bòn trời khất khom chấm rung ca nó vót bị thiên nà ca để bán đạn chen cả lư crown đen sao mạnh cái chụp bọc luôn đại miên ca riệp chom nơi sôi chân ác co cật lư nâng crop khăn peel chụp bạc lốp bọc đời sao mạnh đây thì tuột khỏi trời cơ bộ hùng phật tim bí crom bậc sa bị vót cam bị chia trời tam đa nâng vía đâm lầy លើវឌ្ឍនភាពនៃការអនុវត្តវិធានការខាងលើនិងរៀបការមកជួយរដ្ឋាភិបាលប្រចាំរៀងរាល់6ខែម្ដងទី3វិធានការដែលបានដាក់ចេញខាងលើអាចមានចរិតចរិតចនាសម្ព័ន្ធប្រព័ន្ធឬអន្តរវិស័យព្រមទាំងមានលក្ខណៈជាបន្ទាន់ជាការពិតបញ្ហាប្រឈមមួយចំនួនដែលបានលើកដោយវិស័យឯកជនមិនទាន់ត្រូវបានដោះស្រាយដូចនេះតែនឹងត្រូវបានជួយដោះស្រាយនៅក្នុងរយៈពេលមួយឆ្នាំ ក្នុងនៃនេះខ្ញុំសូមប្រគល់ភារកិច្ចជូនគណៈកម្មការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការងាររៀបចំកម្មវិធីលើកកម្ពស់ភាពប្រកួតប្រជែងបង្កើនពីប្រតិកម្មនិងពង្រីកភាពធន់ដើម្បីកំណើនសេដ្ឋកិច្ចនៅក្នុងបរិការសកលដែលមានភាពមិនប៉ិនប្រកបជាខ្ពស់សម្រាប់រយៈពេល4ឆ្នាំពីឆ្នាំ2021ដល់ឆ្នាំ2028ដែលត្រូវរួមបញ្ចូលផងដែរនៅការគិតគូរការដោះស្រាយបញ្ហាធំធំមួយចំនួន ដែលវិស័យឯកជនបានលើកឡើងរួមមានការវិវត្តធនធានមនុស្សនិងបណ្ដុះបណ្ដាវិជ្ជាជីវៈការជំរុញការវិវត្តសហគ្រាសធនមីក្រូតូចនិងមធ្យមការបង្កើនភាពទាក់ទាញសម្រាប់ការវិនិយោគផ្ទាល់ពីបរទេសការវិវត្តហេដ្ឋារចនាសម្ព័ន្ធដើម្បីលើកកម្ពស់ភាពប្រកួតប្រជែងការអនុវត្តផែនការមេអភិវឌ្ឍខេត្តព្រះសីហនុឱ្យទៅជាតំបន់សេដ្ឋកិច្ចពិសេស គម្រូបហុបំណងការជំរុញការវិវត្តវិស័យកសិកម្មនិងវិស័យទេសចរការជំរុញការវិវត្តឧស្សាហកម្មថ្មីៗដូចជាវិស័យយានយន្តនិងអេឡិចត្រូនិកកម្ពុជាជាដើមកិច្ចសម្រួលពាណិជ្ជកម្មជាពិសេសការជំរុញការប្រើប្រាស់ប្រព័ន្ធចែកវិជាព័ត៌មានដើម្បីកំណត់កាត់បន្ថយឲ្យអស់នៃការប្រើប្រាស់ឯកសារចេញចូលក្នុងទម្រង់រឹងឲ្យបានក្នុងរយៈពេល4ឆ្នាំ